កង់ដង់ប្រភេទនេះគេហៅកង់ដង់ប៉ាប់ជេសម្រាប់ប៉ារ៉ាស៊ីតចរន្ត AC ហើយនិង DC ប្រើបានដូចគ្នាអញ្ចឹងយើងមើលពីតម្លៃរបស់វាយើងមើលមិនបានដឹងនេះគឺតម្លៃរបស់វាយើងមើលគ្នានេះ105អញ្ចឹង105គឺលេខអឺកូដរបស់វា105អញ្ចឹងស្មើប្រមាណស្មើនឹង1មីក្រូហ្វារ៉ាត់ OK អញ្ចឹងវិធីធ្វើតេស្តប្រាប់នាឡិកាតនិចគឺយើងប្រើ10គីឡូចេះហើយបើសិនជាវងវាស់ចោលអត់ឡើងយើងបញ្ច្រាស់មកវិញត្រឡប់មក OK ឡើងហើយចុះវិញចេះ OK អញ្ចឹងគឺវាឡើងបែបហ្នឹងហើយអានេះដូចគ្នាដែរបើ OK OK ហើយអានេះឡើងតិចតិច OK នេះ104វាឡើងតិចតិចចឹងឯងបើសិនជាវាអត់ឡើងខូច OK អញ្ចឹងយើងប្រើយ៉ាងម៉េចក៏បានដែរយើងប្រើចេះក៏បានហើយយើងបញ្ច្រាស់ចេះក៏បានដូចគ្នា OK អាហ្នឹងដូចគ្នាដែរប្រើចេះក៏ OK ប្រើចេះក៏ OK ដែរ។